បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរក៏បីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួននៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួននៅថ្ងៃស្អែកមានលាភមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារតូចធំហើយក្រៅពីនេះក៏ផ្ដល់ផលទំនាក់ទំនងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកងត្រាឬធ្វើអ្វីមួយខាងអចលនទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នបំផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងតែចាត់ស្អែកតើដឹងឯងតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាភសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែរស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែរគេស្រត់ចុះតដែរស្រត់ចុះ
ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកាត់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារខ្សត់មនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នានេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចុកបំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងៗតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាលបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលរាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាច់ចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនតាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះមិនជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានទៅវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានហើយការធ្វើចំនួនជួញដូរដែលប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតមកតមកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នា
បាទវាចានក្នុងរាវវាគង់តែប៉ះតែកិច្ចគ្នាទេគាត់ថាយើងចេះយកយល់អត់ចេះស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះរិស័យនៅថ្ងៃស្អែកគឺខ្ពស់ត្រដែតតែម្ដងបន្ថែមអំពីរិស័យខ្ពស់នេះទៅគឺលោកអ្នកមានលេខសំណាងដើម្បីជាការលើកទឹកចិត្តឬក៏ជាការលើករិស័យនឹងឲ្យមើលមកមានអំណាចឫទ្ធិដែលជះខ្លាំងក្លាគឺបាទបន្ថែមទៀតបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺ957បាទ957សូមខមមិនលេខ957ហើយនៅថ្ងៃស្អែកនេះសូមបងប្អូនស្លៀកពាក់នៅពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទពណ៌ផ្កាឈូកឬពណ៌ខ្មៅដើម្បីបន្ថែមនៅរាសីបន្ថែមទៀតបាទថារាសីយើងខ្ពស់ហើយតែយើងចង់ធ្វើឲ្យមានឫទ្ធិអំណាចដែលជះអ្នកផ្សេងមើលមកយើងមានអំណាចតែម្ដងមានការខ្លោបខ្លាចអំណាចចេស្តារបស់យើងហើយទៅណាមកណាគឺមានគេញញើតហើយឬក៏យើងទៅនិយាយអ្វីមួយទៅកាន់អ្នកដទៃគឺគេខ្លាចអំណាចយើងម្ដងបាទគឺយើងនិយាយអ្វីក៏គេព្រមតាមដែរដូចយុចាញ់ថារិស័យយើងខ្ពស់បូកជាមួយនឹងលេខសំណាងហើយនឹងពណ៌នាំសំណាងបន្ថែមទៀតធ្វើឲ្យយើងនឹងមានឫទ្ធិដែលជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងហើយប្រកបការងារអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកត្រូវបានអ្នកធំជឿទុកចិត្តនិងផ្ដល់ការសរសើរឬដំឡើងឋានៈប៉ុន្តែក្នុងនោះក៏មានមនុស្សខ្សត់ទ្រព្យឬអ្នកចូលចិត្តប្រើអំណាចរំលោភបំពានខ្លះដែរតែมันមានជាបញ្ហាអ្វីនោះទេគឺលោកអ្នកអាចដោះស្រាយនឹងការងារទាំងអស់នោះបានបើជាអ្នកប្រកបមុខរបររកស៊ីវិញប្រាក់ចំណេញបានមកសមប្រកបទៅនឹងដើមទុនដែលបានដាក់ចេញបាទអញ្ចឹងយើងគួរតែធ្វើទៅថ្ងៃហ្នឹងមិនថាយើងចំណាយតិចបានច្រើនចំណាយច្រើនទៅបានច្រើនទៀតដែលយើងដាក់ទុននៅថ្ងៃនេះណាបាទបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលនិងចេះយល់ចិត្តគ្នាល្អណាស់มันមានអ្វីជាធំដុំទេការស្រឡាញ់គ្នាស្អិតរមួតចេះយល់ចិត្តគ្នាมันមានខ្វែងគំនិតគ្នាអ្វីនោះទេសម្រាប់អ្នកដែលកើតឆ្នាំថោះបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ957ហើយនឹងមុននឹងចេញដំណើរពីផ្ទះទៅនិយាយកិច្ចការអ្វីកុំភ្លេចស្លៀកពាក់ពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទបន្ទាប់អំពីឆ្នាំថោះនេះទៅយើងក៏ចាប់ផ្ដើមបន្តទៅឆ្នាំរោងបាទឆ្នាំរោងបន្តទៀតបាទសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះគឺរាសីមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែករាសីមធ្យមនេះគឺតែងតែប្រកបការងារអ្វីៗបានរលូនដូចសពមួយដងអញ្ចឹងតែអ្វីដែលពិសេសនោះគឺបងប្អូនត្រូវតែ comment លេខ734បាទសំទោសបាទ734ហើយសម្លៀកបំពាក់ពណ៌មាសបាទនៅថ្ងៃស្អែកហ្នឹងបាទ comment លេខ734គឺជាលេខនាំសំណាងហើយយើងស្លៀកពាក់ពណ៌មាសគឺជាពណ៌ដែលនាំងើហេងបាទមានន័យថារិស័យមធ្យមអាចធ្វើឲ្យរិស័យយើងទៅជាល្អបាទវាល្អវាហួសពីមធ្យមទៅគឺល្អហើយបាទអញ្ចឹងកុំភ្លេច comment លេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសមុននឹងចេញដំណើរទៅទីឆ្ងាយឬក៏ទៅចរចារឿងកិច្ចការអ្វីមួយដើម្បីសម្រេចនៅគោលបំណងរបស់យើងបាទបើសិនណាជាយើងមិនបានធ្វើដូច្នោះទេរិស័យរបស់យើងមធ្យមហើយតែយើងមិនបានថាបន្ថែមនៅឫទ្ធិអំណាចសង្កត់ទៅលើសត្រូវរបស់យើងឬក៏ទៅចរចាជាមួយដៃគូរបស់យើងឲ្យមានឫទ្ធិអំណាចឲ្យគេខ្លោបខ្លាចឬក៏មើលមកយើងមានដេកជាល្អនោះទេគឺវាពិបាកក្នុងការដោះស្រាយរឿងហ្នឹងណាអញ្ចឹងបានសូមឲ្យបងប្អូនហ្នឹង comment លេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីនឹងទៅចរចាសម្រាប់នៅសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបាទបងប្អូនដែលកាត់ឆ្នាំរោងបាទ
នេះនៅក្នុងថ្ងៃនេះដែរឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យថ្ងៃនេះល្អមធ្យមការនៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះបាទនៅក្នុងសប្តាហ៍នេះសម្រាប់បរិះកាត់ឆ្នាំរោងចាប់ផ្ដើមទទួលរងប៉ះពាល់ខ្លាំងមិនថាជាកិច្ចការងារឬសំបីតែសម្ពាធប្រកាសជាដើមក្រៅពីនេះសុខភាពនិងសេចក្តីស្នេហាក៏លេចចេញជាបញ្ហាមិនល្អដូចគ្នាបាទអញ្ចឹងនៅកាត់ឆ្នាំរោងនៅក្នុងថ្ងៃនេះដែរគឺមិនសូវល្អទេបាទអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នមែនទែនទាំងបញ្ហាសុខភាពទាំងទំនាក់ទំនងស្នេហាចំពោះកិច្ចការងារវិញបើមានឧបសគ្គហើយការពីមុនមកទទួលផលលំបាកក្នុងការដោះស្រាយពេលនេះបើព្យាយាមពុះពៀក៏តែងហុចផ្លែផ្កាដូចជាទីពេញចិត្តបាទនៅពេលដែលយើងមានបញ្ហាពីមុនមកយើងទើបនឹងមកដោះស្រាយគួរដោះស្រាយនៅថ្ងៃនេះក៏បានដែរបាទវាអាចនឹងផ្ដល់ផ្លែផ្កាឬក៏ជាដំណោះស្រាយមួយល្អសម្រាប់យើងនៅក្នុងថ្ងៃនេះអញ្ចឹងសង្ឃឹមថាអាចនឹងដោះស្រាយបាននៅក្នុងថ្ងៃនេះការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរមានការរីកលូតលាស់គួរសមម្ល៉េះហើយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងហុចមកវិញដូចសំប្រកបអញ្ចឹងនៅក្នុងការធ្វើចំនួនជួញដូរលោកអ្នកដាក់ទុនតិចច្រើនក៏ដោយគួរសម្លឹងមើលទៅលើមនុស្សឬក៏ទៅលើថវិការបស់យើងបើសិនណាជាការដែលយើងធ្វើរាល់ថ្ងៃហ្នឹងវាកើនបាទវាកើនចំណូលអញ្ចឹងយើងគួរតែដាក់ទៅតែក្នុងការដាក់យើងត្រូវប្រយ័ត្នប្រយែងមើលមនុស្សផងអ្នកខ្លះល្អតែមុនដំបូងទៀតក្រោយមកក៏មានបញ្ហារបស់យើងអញ្ចឹងណាបាទចំណែកបញ្ហាសេចក្តីស្នេហាប្រុសស្រីកំពុងសុខដុមរមនានិងមានភាពផ្អែមល្ហែមគួរសមមិនជាបញ្ហាអ្វីទេនៅក្នុងថ្ងៃនេះបាទទោះបីនិយាយស្ដីខុសឆ្គងបន្តិចបន្តួចក៏មិនសូវជាបញ្ហាដែរសម្រាប់អ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះបាទជាចុងក្រោយនេះក៏សូមជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមមង្គលដល់បងប្អូនដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ734ហើយមុននឹងចេញដំណើរទៅជួបនរណាម្នាក់ឬក៏ប្រកបកិច្ចការងារអ្វីមួយសូមកុំភ្លេចស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីជាការលើកហុងស៊ុយឬក៏លើករាសីរបស់យើងឲ្យកាន់តែល្អប្រសើរមេរទ្ធីតែជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងបាទអញ្ចឹងសូមធ្វើតាមខ្ញុំអ្វីដែលខ្ញុំប្រាប់មិនទៅនឹងប្រកបទៅដោយសេចក្តីជោគជ័យនិងសមតាមបំណងប្រាថ្នាដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រាសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះយើងក៏មានលេខនាំសំណាងនិងពណ៌សំណាងដើម្បីយឹតយងរាសីរបស់បងប្អូនពីស្រុតចុះមកមធ្យមបានអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ854ជាលេខនាំសំណាងហើយនឹងស្លៀកសម្លៀកបំពាក់ពណ៌សបាទជាពណ៌តិចឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងជាពណ៌កែពីគ្រោះមកលាបសំណាងវិញអញ្ចឹងសូមបងប្អូនខមមិនលេខ854ពេលព្រលឹមឡើងថ្ងៃស្អែកបងប្អូនស្លៀកសម្លៀកបំពាក់ពណ៌សមុនចេញដំណើរទៅទីឋាននានានិយាយស្ដីអ្វីជាមួយនឹងដៃគូឬក៏ចរចាកងត្រាអ្វីមួយបាទសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសនៅក្នុងថ្ងៃនេះដែរការរស់នៅប្រចាំថ្ងៃសម្រាប់នៅក្នុងថ្ងៃនេះលោកអ្នកគួរតែរៀបចំការងារឲ្យហើយឬក៏ធ្វើការងារដែលសេសសល់ពីមុនមកទើបធ្វើឲ្យផលអាក្រក់ទាំងឡាយមិនចូលមកយាយីនៅក្នុងសន្តានចិត្តរបស់បងប្អូនបានចឹងយើងធ្វើឲ្យហើយទៅក្នុងថ្ងៃហ្នឹងចំណែកកិច្ចការងារវិញបើស្ត្រីលោកអ្នកគួរតែសម្រុកធ្វើការងារឲ្យពេញដៃពេញជើងផងដែរទៅពីព្រោះថាផលល្អតែចាំហុចមកវិញជានិច្ចបើទោះបីជាយ៉ាងណាសម្រាប់បរិសុទ្ធវិញចូលប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចផងពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពមួយដងបាទសរុបសេចក្តីទៅក្នុងថ្ងៃហ្នឹងគឺចង់និយាយចាមនុស្សស្រីដែលធ្វើការងារណាដែលមិនទាន់ហើយគួរតែសម្រុកធ្វើឲ្យហើយទៅនៅក្នុងថ្ងៃហ្នឹងហើយម្យ៉ាងទៀតមនុស្សប្រុសគួរតែប្រយ័ត្នប្រយែងបញ្ហាសុខភាពផងព្រោះវាអាចនឹងមានផលវិបាកបាទអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងយ៉ាងមែនតើ
ចំណែកការធ្វើចំនួនជួញដូររកស៊ីវិញគឺមានការជួបផលលំបាកជាច្រើនបាទចំណូលបានតិចកម្រៃទៀតសោតក៏អត់បានទៀតអញ្ចឹងការរកចំណូលនៅក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាគួរតែប្រយ័ត្នប្រយែងមែនទែនបាទស្ទើរតែមិនរួចខ្លួនឬក៏ចូលដើមទៅវិញអញ្ចឹងយើងគួរតែកុំរកស៊ីបដាក់ទុនឬក៏ធ្វើអ្វីធំដុំយើងអាចរកបានប៉ុណ្ណាយកប៉ុណ្្នឹងសិនទៅបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះកំមុំកុំលេងមេះម៉ោះច្រើននាំកើតចំនួនវិវាទប៉ុណ្ណោះបាទតែកណ្ដាលយើងនិយាយច្រើនរឿងច្រើនអញ្ចឹងគួរតែជៀសវាងការនិយាយច្រើនគួរតែអាចសង្កេតមួយគ្នាមកពេលក៏បានដើម្បីជៀសផុតពីរឿងមានផលអាក្រក់ឬក៏ចំនួនទាស់តែងគ្នាបាទសម្រាប់អ្នកដែលកាត់ឆ្នាំម្សាញ់ក្នុងថ្ងៃហ្នឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំម្សាញ់រាសីមិនល្អនៅថ្ងៃនេះសូមឲ្យមានជោគវាសនាល្អកុំភ្លេច share វីដេអូនេះដាក់លេខ854និងមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកសូមឆ្លៀកសម្លៀកបំពាក់ពណ៌សដែលជាអាវដេកជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងកែប្រែពីគ្រោះមកជាលាភវិញបាទសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកបានសម្រេចដូចសេចក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរាសីនៅថ្ងៃស្អែកនេះគឺរាសីមធ្យមបាទមិនឡើងហើយក៏មិនចុះគឺរាសីមធ្យមបន្ថែមអំពីរាសីមធ្យមនេះទេគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេកដែលយើងពាក់ទៅតាមពណ៌ដែលបរណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កូគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កូគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាយដេកពណ៌កូគីឬក៏ពណ៌ស្លាទុំដែលយើងមុននឹងចេញដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានឫទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះល្អជាមធ្យមករណីប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចេញពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដទៃមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើពំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមមីការធ្វើដំណើរចាក់ចេញទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយនឹងអ្នកជិតខាងឬអ្នកដទៃឡើយព្រោះថាថ្ងៃហ្នឹងរាសីយើងមធ្យមតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដទៃអាចនឹងខាត់ប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនគប្បីមានការលុបដុននោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបដុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបលុនឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលុកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំមមីបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កូគីឬក៏ពណ៌ស្លាទុំដើម្បីជាអាវតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផ
ផងឬក៏ភាគីដៃគូនឹងមើលមកយើងមានរិទ្ធិអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមេរិស័យថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាហើយលេខដែលនាំសំណាងបន្ថែមពីរាសីបន្តទៅទៀតនោះគឺលេខ264ហើយនឹងឲ្យតែជះឈ្នះអស់មាសត្រូវបន្ថែមពីរាសីខ្ពស់បន្ថែមទៀតពីលើទៀតនោះគឺពណ៌សឬក៏ពណ៌ទឹកប៊ិចបាទចឹងសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមេរិស័យខ្ពស់នៅថ្ងៃស្អែកនេះសូមខមមិនលេខ264ដែលជាលេខបន្ថែមនៅលើរាសីនឹងធ្វើឲ្យលោកអ្នកមានសំណាងកាន់តែល្អបូករួមជាមួយនឹងការចាញ់ដំណើរទៅទីជិតទីឆ្ងាយចរចាកុងត្រាឬក៏ទីចូលលក់ចាញ់នឹងយ៉ាងណាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវទៅជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងបន្ថែមទៀតធ្វើឲ្យដៃគូឬក៏ភាគីម្ខាងទៀតមានការមើលមកយើងនឹងគឺមានរិទ្ធអំណាចភ្លឺចិញ្ចែកចិញ្ចាំងធ្វើឲ្យគេនឹងយល់ស្របឬក៏យល់ព្រមទៅតាមកុងត្រាឬក៏សំណើរបស់យើងដោយមិនញញើតឬក៏យល់ព្រមដោយមិនទើសទាល់អ្វីឡើយបាទអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំមមេនៅថ្ងៃស្អែកនេះសូមខមមិនលេខ264បាទនៅខាងក្រោម channel របស់ខ្ញុំបាទនេះហើយនឹងពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចអញ្ចឹងសូមរងចាំសន្តាប់ដូចតទៅឆ្នាំមមេធាតុមាសពងទេវតាស្រីរាសីថ្ងៃនេះឡើងខ្ពស់បាទសម្រាប់លោកអ្នកដែលកើតឆ្នាំមមេថ្ងៃនេះណាបាទគ្រប់សកម្មភាពការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះមានភាពល្អប្រសើរអាចឲ្យលោកអ្នកដណ្ដើមបានស្នាដៃដ៏ធំធេងគ្មានអ្វីមករារាំងឡើយបើជាអ្នកប្រកបមុខរបររកស៊ីវិញមានការរីកចម្រើនកាត់កាលវាគុំសុខដុមរមនាតិចតិចមប្រសើរពេកណាស់រីឯបញ្ហាស្នេហាលោកអ្នកអាចបានជួបនឹងគូស្នេហ៍មានរូបសម្បត្តិល្អនិងលក្ខណៈសមរម្យដ៏វិសេសវិសាលបើមិនទាន់រៀបការទេបាទនេះសម្រាប់អ្នកដែលមិនទាន់រៀបការណាតែបើអ្នកដែលមានគូហើយក៏ជាពេលវេលាល្អលោកល្អឿននៅជាមួយគ្នាមិនមានអ្វីដែលជាផលរំខានឬក៏ទាស់ទែងខ្វែងគំនិតគ្នានោះទេបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមេនៅថ្ងៃស្អែករាសីខ្ពស់ត្រដែតនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ264និងមុនចេញធ្វើដំណើរទៅទីឋាននានាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវពណ៌ទៅជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងបាទតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះយើងមានវិធីកែច្នៃដើម្បីជាការលើករាសីធ្វើឲ្យគ្រោះខ្លាយជាលាភវិញជាមួយនឹងលេខនាំសំណាង978អញ្ចឹងបងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ978ហើយ share វីដេអូនេះចេញមួយដាក់លេខ978បាទលុះដល់ព្រឹកថ្ងៃស្អែកឡើងបងប្អូនកុំភ្លេចមុននឹងចេញដំណើរទៅទីឋាននានាទៅនិយាយកងត្រាចរចាទិញចូលលក់ចេញនឹងយ៉ាងណាឬក៏ទៅលក់ដូរអចលនទ្រព្យក្តីឬក៏និយាយស្ដីសេចការប្រឡងថ្នាក់មន្ត្រីកហបតីនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទពាក់អាវពណ៌ត្របែកព្រៃគឺក៏ហៅថាអាវទេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងកែមកពីគ្រោះទៅជាលាភវិញធ្វើឲ្យបងប្អូនមានរិទ្ធិអំណាចខ្លាំងក្រៃអ្នកផងដតីមើលមកមានពន្លឺដែលជះមានភាពអស្ចារ្យធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់បងប្អូនអញ្ចឹងសូមកុំភ្លេចធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយសូមសន្តាប់ដូចតទៅឆ្នាំវកបាទបងប្អូនប្រុសស្រីដែលកើតឆ្នាំវកធាតុដែក
ពងយ៉ាក់ប្រុសរិស័យថ្ងៃនេះស្រត់ចុះយ៉ាងខ្លាំងបាទថ្ងៃនេះមិនល្អទេសម្រាប់អ្នកដែលកើតឆ្នាំវកចំពោះការរស់នៅប្រចាំថ្ងៃទោះបីជាលោកអ្នកធ្វើដំណើរទៅណាមកណាក៏ត្រូវយកចិត្តទុកដាក់នៅលើបញ្ហាសុវត្ថិភាពផ្ទាល់ខ្លួនបាទជាពិសេសចំពោះស្ត្រីភេទហាមធ្វើដំណើរទៅណាដាច់សង្វែងតែម្នាក់ឯងបាទមិនថាបរិសុទ្ធមិនថាស្ត្រីភេទទេបាទត្រូវថែរក្សាសុវត្ថិភាពប្រយ័ត្នសុវត្ថិភាពហើយនឹងជាពិសេសមនុស្សស្រីគួរធ្វើដំណើរទៅណាម្នាក់ឯងត្រូវមានគ្នាទៅជាមួយផងក្នុងថ្ងៃនេះប្រយ័ត្នជួបបញ្ហាផ្ទាល់ខ្លួនចំពោះកិច្ចការងារដំណើរជីវិតរបស់លោកអ្នកជួបបញ្ហារាំងស្ទះបន្តិចបន្តួចហើយជាពិសេសធ្វើច្រើនទទួលបានផលតិចក្នុងការងារថ្ងៃហ្នឹងណាខំប្រឹងណាស់តែបានផលមកវិញតិចកម្រៃក៏បានតិចមកវិញដែរបាទអញ្ចឹងមិនសូវជាល្អប្រហែលទេការធ្វើចំនួនជួញដូរចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញលៀបហែងទោះតូចធំមានការបោហួសចំណិចបាទឬក៏ត្រូវគេឆក់យកទៅបាត់ចឹងមានភាពតានតឹងមែនទែនក្នុងការលក់ដូរថ្ងៃនេះឬក៏ធ្វើចំនួនជួញប្រែអញ្ចឹងបើសិនជាអាចយើងកុំបោះទុនធំឬក៏ដាក់ទុនជាមួយនរណាអីសោះបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើជួបគ្នាថ្មីថ្មោងតែងតែមានការជឿនលឿនទៅមុខឆាប់រហ័សហើយបើថយក្រោយវិញក៏លឿនដែរបាទអញ្ចឹងថាស្រឡាញ់លឿនថយក៏លឿនអញ្ចឹងអានេះខាស្នេហាផ្លេចបន្ទូលមកផ្លែតហ្នឹងអញ្ចឹងយើងបើដឹងហើយគួរតែប្រយ័ត្នប្រយែងឲ្យមែនទែនសម្រាប់អ្នកដែលកើតឆ្នាំវកនៅក្នុងថ្ងៃនេះគឺរាសីមិនល្អទេបាទបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំវកដែលរាសីមិនល្អនៅថ្ងៃស្អែកនេះត្រឡប់ពីគ្រោះបែរមកជាលៀបសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាហើយម្យ៉ាងទៀតកុំភ្លេច share នៅវីដេអូនេះដាក់លេខ978លុះព្រឹកឡើងចេញដំណើរទៅនិយាយស្ដីចរចាកុងត្រាទិញចូលលក់ចាញ់នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃដែលជាតែចាស់ឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់អ្នកដទៃធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់យល់ព្រមទៅតាមអ្វីដែលយើងចង់បានដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំរការាសីនៅថ្ងៃស្អែកនេះមិនល្អទេសម្រាប់បងប្អូនគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រត់ចុះគឺយើងបានធ្វើនៅលេខសំណាងបាទយើងមានលេខសំណាងដើម្បីយឹតយងនៅរាសីរបស់យើងឲ្យល្អប្រសើរឡើងមកវិញជាមួយនឹងពណ៌នៃអាយទៅចាស់ឈ្នះអស់មានស្ត្រីទាំងឡាយទាំងពួងបានលេខសំណាងរបស់បងប្អូននៅថ្ងៃស្អែកនេះគឺលេខ671បាទសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីមិនល្អនៅថ្ងៃស្អែកនេះសូម comment លេខ671ហើយសូម share វីដេអូនេះដាក់លេខ671រួមជាមួយនឹងពណ៌សំណាងដែលបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការកលាបញ្ជីអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ប្រផេះបាទជាអាវទៅចាស់ឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងដើម្បីកែប្រែវាសនារបស់បងប្អូនពីគ្រោះមកជាលៀបវិញអញ្ចឹងបងប្អូនកុំភ្លេច comment លេខ671ជាលេខសំណាងហើយនឹង share វីដេអូនេះចេញទៅដាក់លេខ671បន្ទាប់មកបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីកិច្ចការងារមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះមុននឹងចេញដំណើរទៅសូមរងចាំសន្តាប់ដូចតទៅបាទឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយ៉ាក់ប្រុសនៅក្នុងថ្ងៃនេះរាសីស្រត់ចុះយ៉ាងដដែលតែម្ដងបាទមិនសូវល្អទេដែលកើតឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកមិនល្អទេម្ល៉េះហើយបើចង់ធ្វើអ្វីមួយសំខាន់បើពន្យាពេលបានក៏ល្អប្រសើរដែរបាទមិនថាទៅទីណាកុងត្រាឬក៏ទៅធ្វើអីទេឬក៏យើងចេញដំណើរទៅណាក៏ដោយបើសិនថ្ងៃហ្នឹងមិនអាចទៅបានយើងកុំទៅព្រោះវារិស័យមិនល្អទៅក៏អត់បានផលដែរអាចនឹងមានបញ្ហាដល់ខ្លួនទៀតព្រមទាំងអ្នករួមដំណើរជាមួយបាទអញ្ចឹងយើងក៏បានតន្ត្រីក្នុងថ្ងៃហ្នឹងណាចំណែកកិច្ចការងារដែលឡាយនៅក្នុងថ្ងៃនេះវិញការប្រកបការងារតែមានបញ្ហារាំងស្ទះហើយពិសេសអាចមានបំណោះពាក្យសម្ដីជាមួយនឹងមនុស្សក្បែរខ្លួនបន្តិចបន្តួចផងការងាររាំងស្ទះធ្វើអីក៏មិនបានទៅដល់កន្លែងធ្វើការស្មុគស្មាញពេលខ្លះអាចនឹងចាស់កំហឹងទៅដល់លឿនអ្នកចិត្តខ្លួនទៀតអ
ចឹងវាជាបញ្ហាមួយដែលធ្វើឲ្យលោកអ្នកមានផលប៉ះពាល់សតិអារម្មណ៍យ៉ាងច្រើនអញ្ចឹងបើសិនជាអាចយើងគួរតែកុំប្រើពាក្យសម្ដីឬក៏មិនចេញទៅធ្វើការទេថ្ងៃហ្នឹងយើងនៅផ្ទះតែម្ដងទៅជុំកូនប្រពន្ធឬបងប្អូននិយាយគ្នាលេងទៅបើយើងទៅមានតែការថ្នាំងថ្នាក់ឬក៏អន់ចិត្តឬក៏មានបញ្ហាដល់អ្នកដទៃទៀតការធ្វើចំនួនជួញដូរនៅប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោភលន់ឡើយបើពុំនោះទេប្រយ័ត្នបាត់ដៃទៅទេត្រឡប់មកផ្ទះវិញបាទយើងរលមមទៅក្នុងថ្ងៃហ្នឹងបើសិនណាជាលោភលន់ពេកអាចនឹងខាតបង់ពេលខ្លះបាត់ទាំងដើមបាត់ទាំងចុងត្រឡប់មកផ្ទះវិញត្រូវមកអ្នកផ្ទះទៀតអត់មានលុយចូលផ្ទះអញ្ចឹងយើងត្រូវធ្វើអ្វីមួយគិតគូរពិចារណាឲ្យបានច្បាស់លាស់ថ្ងៃហ្នឹងបើសិនជាអាចកុំធ្វើអីអសោះបណ្ដោយថ្ងៃហ្នឹងបាទចាយតិចតួចបានចំណែកបញ្ហាស្នេហាវិញសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការបង្កការថ្នាំងថ្នាក់និងភាពនឿយណាយផ្លូវចិត្តច្រើនបាទនៅពេលដែលម្នាក់មានភាពគេហៅថាបង្ងើយកតាយឬក៏អស់សង្ឃឹមឬក៏ធុញថប់នៅក្នុងអារម្មណ៍มันមានសម្ព័ន្ធភាពស្នេហាជាមួយគ្នាឬក៏ភាពស្និទ្ធស្នាលជាមួយគ្នាទេអញ្ចឹងវាអាចមានការសោះអង្គើយដាក់គ្នាបន្តិចបន្តួចដែរតែក៏មិនជាបញ្ហាអ្វីទេនៅថ្ងៃស្អែកអ្នកទាំងលោកអ្នកនឹងបានភាពរីករាយសប្បាយវិញហើយបាទឲ្យតែមានថ្ងៃស្អែកនៅរះយើងត្រូវតែមានសង្ឃឹមអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះគួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលលើកទឹកចិត្តបងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ671ជាលេខនាំសំណាងកាយប្រែជោគវាសនារបស់បងប្អូនពីគ្រោះមកលៀបហើយនឹងព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាដីធ្លីអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះបាទមុននឹងហាស្ដីនិយាយទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ភាគីម្ខាងទៀតគេមើលមកយើងមកមានដឹកពាស្លូតបូតស្រឡាញ់រាប់អានគួរឲ្យអាណិតគេនឹងធ្វើតាមអ្វីដែលយើងបានសំណុំពរឬក៏ប្រាប់ទៅគេហើយអញ្ចឹងសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះប្រកបទៅដោយជោគជ័យសិរីសួស្តីជ័យមង្គលប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូនកុំភ្លេច comment លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកាឡាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរងចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងបងប្រាថ្នាបានជានិច្ចចំណែកការងារដែលសារដួងចិត្តរាសីរបស់លោកអ្នកខ្ពស់ម្ល៉េះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រុកការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសេចក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងល្មមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសេចក្តីពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណុំពរដោយសេចក្តីប្រាថ្នាបាទសូម
ឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាមានលៀបមានយុះសេរីសុខស្តីជ័យមង្គលពេញមួយថ្ងៃតែម្ដងបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនៅថ្ងៃស្អែកនេះគឺរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះគឺយើងមានលេខសំណាងដើម្បីយករាសីហ្នឹងកែប្រែពីគ្រោះទៅជាលៀបវិញជាមួយនឹងពណ៌សំណាងដែលបារាណាចារ្យបានចងក្រងទុកមកសម្រាប់ឲ្យបងប្អូនប្រព្រឹត្តធ្វើនៅកិច្ចការព្រមព្រៀងជាមួយនឹងការខមមិនលេខ168ហើយនឹង share វីដេអូនេះចេញទៅដាក់លេខ168លុះព្រឹកឡើងមុននឹងបងប្អូនចេញដំណើរយាត្រាទៅទីឋាននានានិយាយកិច្ចការងារអ្វីផ្សេងៗទាក់ទងជាមួយនឹងការលក់ចេញទិញចូលកុងត្រាឬក៏ប្រឡងចូលក្របខ័ណ្ឌមន្ត្រីរាជការអ្វីមួយនោះសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវនាំហុងស៊ុយបាទជាអាវនាំហុងស៊ុយកែប្រែពីគ្រោះទៅជាលៀបវិញបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំកុរបាទសម្រាប់លោកអ្នកដែលកាត់ឆ្នាំកុរនៅក្នុងថ្ងៃនេះឆ្នាំកុរធាតុទឹកពងមនុស្សស្រីថ្ងៃនេះដែររាសីស្រុតចុះយ៉ាងខ្លាំងតែម្ដងបាទមិនសូវច្រឡំទេការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកអាចនឹងជួបរឿងខ្វល់ខ្វាយជាច្រើននិងប៉ះទង្គិចផ្លូវចិត្តបន្តិចបន្តួចក្រៅពីនេះសម្រាប់មនុស្សប្រុសនៅថ្ងៃនេះដែរហាមប៉ះពាល់ទៅលើបញ្ហាសុខភាពនិងបញ្ហាឧបទ្ទហេតុណាមួយបាទតកតងជាមួយនឹងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះចំពោះមនុស្សប្រុសវិញត្រូវប្រយ័ត្នប្រយែងយ៉ាងមែនទែនទៅលើបញ្ហាសុខភាពហើយនិងបញ្ហាផ្សេងៗបើកើតមានឡើងយើងគួរតែប្រុងប្រយ័ត្នទៅយល់ល្អគួរនៅផ្ទះសម្រាប់មួយថ្ងៃទៅថ្ងៃនេះរាសីមិនល្អទេបើសិនជាអាចនៅបានអញ្ចឹងណាតែបើនៅបានយើងចង់ចេញក្រៅក៏គួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនចំពោះកិច្ចការងារប្រចាំថ្ងៃនៅក្នុងពេលនេះដែរចំពោះបុគ្គលិកកម្មករដែលបម្រើការងារនៅតាមបណ្ដាក្រសួងមន្ទីរក្រុមហ៊ុនឬរោងចក្រនានាមិនត្រូវបង្កចំនួនប្រកែកជាមួយចៅហ្វាយនាយឬថៅកែឡើយពំនោះអាចនឹងបាត់បង់តួនាទីនិងកន្លែងធ្វើការចាក់ជាពងខានបាទយើងជាកូនចៅគេយើងគួរអនុគេបន្តិចទៅហើយខំប្រឹងធ្វើការងារនៅអ្វីដែលមេដាក់ឲ្យហើយព្យាយាមកែលម្អនៅកំហុសរបស់ខ្លួនឲ្យបានច្រើនហើយស្ដាប់អ្នកដទៃបាទស្ដាប់អ្នកជំនាញខ្លួនឲ្យបានច្រើនទៅជាការល្អការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញការរកចំណូលទោះបីមានភាពរលូនល្អទៅមុខក្តីតែយ៉ាងណាក៏កើតមានភាពរកម្មរកុសមិនតិចដែរហើយពិសេសលោកអ្នកឲ្យប្រយ័ត្នចំណូលតូចតាចបោលហួសព្រោះរវល់តែស្រវាចាប់អាធំយើងកុំរំពឹងធំខ្លាំងពេកតិចតួចអីចេះតែសន្សំទៅហ្នឹងហើយព្រោះវាជាដើមហេតុធ្វើឲ្យយើងបានរបស់ធំបើយើងមិនសន្សំពីអាធំនឹងទេមិនសន្សំពីអាតូចនឹងទេអាធំក៏អត់បានដែរអញ្ចឹងយើងគួរតែព្យាយាមដើម្បីប្រមូលអាតូចនឹងឲ្យបានច្រើនទើបបានអាធំមកវិញចំពោះបញ្ហាស្នេហាកំឡោះក្រមុំมันមានការលូតលាស់ទៅមុខទេគឺមានតែការថយក្រោយជាងបើយើងដឹងហើយយើងគួរតែបង្កើននូវភាពស្និទ្ធស្នាលឬក៏យកចិត្តគ្នាទៅវិញទៅមកបន្តិចទៅទើបជាការល្អនេះសម្រាប់អ្នកដែលកើតឆ្នាំវោកបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតឆ្នាំកុរមានរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមកុំភ្លេច comment 168ហើយ share វីដេអូនេះចេញទៅដាក់លេខ168ហើយមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវពណ៌ដែលជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកផងអាណិតស្រឡាញ់ចូលចិត្តជាមួយនឹងដៃគូឬក៏ភាគីម្ខាងទៀតគេយល់ស្របជាមួយនឹងអ្វីដែលយើងបានស្នើសុំឬក៏កុងត្រាជាមួយគេបានអញ្ចឹងសូមឲ្យបងប្អូនជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា